ផ្លែឈើខ្ញុំដាក់មកខ្លះហើយនៅសុំទុំអ្នកដែលអត់ទាន់មានផ្លែឈើតោះប៉ុន្តែបងអាចអញ្ជើញទៅញ៉ាំនៅខាងក្រៅបានមានពិសាហើយនៅមាត់ល្អអញ្ចឹងហ៎បងហើយបញ្ហាទឹកកន់អញ្ចឹងបើសិនជាបងមានផ្ទះតែមានសត្វចូលទៅខ្ញុំដាក់បាញ់ញ៉ាំអីហើយបងអត់ដែរដឹងអីទៅអស់បងចង់រកទីចែកជាចាំចង់ទៅដល់ខ្ញុំមកក្រុមអញ្ចឹងដល់ពេលអញ្ចឹងវាងាយហ្មងវាងាយចាស់គិតថាអត់ខ្ញុំបើសិនជាតែគិតថាមានដូចខ្ញុំអង្គធ្វើអញ្ចឹងគុតធ្វើទេឯងអញ្ចឹងលឺទេអញ្ចឹងហើយបងនេះបានធ្វើដាក់ចូលមានទៅមិនបាច់ញ៉ាំចូលបានកន្លែងបានបើទោះសិនមកខ្ញុំអត់នេះក៏អត់ចូលទៅខ្ញុំចូលតែចូលទៅដល់ដល់អូយ៉ាងណាបាទអាចចង់ទៅមើលអាចមកចុះឈ្មោះបានខ្ញុំសល់ថាខេតដែលខ្ញុំរៀបនេះបើសល់លុយសម្រាប់អានឹងខ្ញុំនឹងចាយសម្រាប់ការទៅមើលនឹងអស់អស់ហើយបានរត់ទៀតមែនមែនថាទៅបងអស់ហើយម្ចាស់ផ្ទះនេះជួយហ្វ្រីថែមទេអញ្ចឹងដើម្បីបងចុះឈ្មោះបងហើយទៅសេកដាំងអីមួយក៏មែនឯងយកមកត្រប់ឲ្យខ្ញុំទៅសេកដាំងហ្នឹងងាយងាយបើតើ Telegram នេះលុយប្របាចុះចុះទាំងអស់គ្នាចាំបងអញ្ចឹងមកធ្វើទេអត់ទៅបងខ្ញុំស្រឡាញ់តាមដែលខ្ញុំទេនិយាយជាមួយស្ថានភាពជាក់ស្ដែងយកសុំពួកជួបសំណើពេលដែលទៅមើលពួកខ្ញុំមកតតទៀតចង់ទៅមើលដែរបាទមើលអត់ខ្ញុំក៏ទៅខ្ញុំក៏ទៅតែជឿច្រើនបែបហ្នឹងគេអត់ខ្ញុំចង់បងឲ្យទៅមើលទេវាជាបាទជាកម្មឡើងអឺឥឡូវខ្ញុំសុំចោលបងឲ្យបងចូលទៅស្ថានភាពបងណាអត់មានខ្លាចអីទេដឹងគ្រប់យ៉ាងពូកាឡាគេលេងខ្លាចហ្នឹងបើខ្លាចទៅខ្ញុំខ្លាចដល់អត់លុយចាហើយវាក
បញ្ញាជាងឬស្អីកំប៉ុងអីអារឿងមានសំញ៉ៃចូលចឹងណាហ្មងបងណាតែយើងបើហាងទៅទៀតក៏វាមានរឿងអត់នឹងដែរបាទហ្នឹងវិញយើងទៅសោះហើយប៉ុន្តែរឿងចំបងហ្មងគឺការសំញ៉ៃចិត្តរបស់បងបងការសំញ៉ៃចិត្តត្រង់ត្រូវហ្មងអញ្ចឹងមុននឹងយើងឈានចូលក្នុងអាវិស័យមួយហ្នឹងតែយើងសំញ៉ៃចិត្តមិនដូចបងបងបងសួរខ្ញុំឲ្យសួរយោបល់ខ្ញុំហ្មងសួរថាឥឡូវសួរបងបងមើលជួបអីបងបងទៅរកស៊ីទាំងជាការម៉ាអត់ជាការសម្ញចិត្តគឺចឹងខ្ញុំមិនដែលលើកទឹកចិត្តដូចថាយើងអត់ប្រមូលក្រុមខ្លួនឯងព្រោះយើងអ្នកសាងសង់យើងអ្នកចែកទៅយើងអត់ប្រមូលទេដូចថាយើងនិយាយហើយមិនដែលរួមចាក់អាចផលិតប៉ុន្តែគោលការណ៍ការរួមចាក់អាចផលិតឯងគឺការទីមហើយចង់ដើម្បីបង្កើតវាមកហើយដើម្បីការទីតាមមានរហូតមានការច្រើនគឺគ្រូក៏ណាស់ដែរយើងអត់ដឹងថាគឺលក់ឡើងថៃបាត់ឯណាហើយចុះវិជ្ជាការរសាបាទអរិបានជាកម្មឥឡូវនឹងអត់បងប្រមូលអីទេបងឃើញលើទីផងគេនៅលក់កៅលុយទៅរំងយើងដឹងចំណុចអស់ហើយយើងប្រមូលឲ្យហើយយើងទៅឲ្យលក់បានលុយអត់លុយច្រើនទៀតគឺមានរឿងបដាសម្រាប់ចិត្តចាំចាប់ដើមសម្រាប់ចិត្តអញ្ចឹងបងមានរឿងពីរសម្រាប់ចិត្តធំទីមួយពឹងលើអ្នកជំនាញទីពីរពឹងលើខ្លួនឯងដោយធ្វើឲ្យខ្លួនឯងតែជាអ្នកជំនាញចាខ្ញុំលើកទឹកចិត្តឲ្យចូលទៅពីរខ្ញុំលើកទៅចិត្តឲ្យធ្វើអំពីតើតាឥឡូវខ្ញុំនិយាយមួយហើយបានថាបំលើអ្នកជំនាញចិត្តមិនវិញខ្ញុំទៅផ្លេចបញ្ជាក់លើយើងអត់ត្រូវចាយពេលទេនៅទៅជុំស្រុកតែខ្ញុំអត់ទេនឹងឡើងរបស់ម្លេថៃណាទៅអស់ហើយថាទៅហើយអត់ទៅ training ដែរដែរទៅត្រង់មើលរឿងដែរទៅទៅហេតុអីដល់សារយើងអត់មានជំនឿអញ្ចឹងតែទៅរឿងដែរហើយដល់ពេលយើងត្រឡប់មកវិញយើងយកអាអត់សារអស់ហ្នឹងយើងមកកែឆ្នៃម្ដងទេមកទេតែយើងជាយាមរៀនហើយយើងស្គាល់អ្នកគ្រូគ្រូនៅស្រុកក្រៅច្រើនចាប់បងខ្ញុំបរាជ័យខ្ញុំខាតអស់ហើយចិត្តកលាស់លៀនខាតហើយបរាជ័យក្រុមខ្ញុំគឺបរាជ័យមកជួយខ្ញុំមិនដល់ពេលអញ្ចឹងអ្នកដែលគេខ្ញុំចេះស្ទើរស្ទើរគេនិយាយទៅតែយើងគ្រប់ដឹងអស់ហើយចាំអ្នកចេះទៅប្រកាសគេមកប្រាប់យើងមកបរាជ័យតែណាលើមកនិយាយដល់យើងមានថ្ងៃឡើងហើយយើងដែរផងធ្វើតែហើយអត់ទាន់ជោគជ័យបើខ្ញុំជាបងគិតថាបងអាចនៅទៅមុខបានទៀតគួរទៅទៅមិនថាតាចិត្តជោគជ័យមានអស់ស្មីមួយដែរ